សួស្តីអ្នកទាំងអស់គ្នាវិលត្រឡប់មកជួបខ្ញុំវិញម្ដងទៀតហើយជាមួយនឹងវីដេអូថ្មីហើយនៅក្នុងវីដេអូនេះដែរគឺខ្ញុំមកនិយាយពី event ពេជ្រពណ៌លឿងនិង skin survey ថ្មីថ្មីដែលគេត្រៀមចេញនៅក្នុងពេលឆាប់ៗនេះឲ្យអ្នកទាំងអស់គ្នាបានដឹងអញ្ចឹងមុននឹងយើងចូលទៅកាន់វីដេអូរបស់យើងសម្រាប់គ្នាយើងអ្នកដែលគាត់មកថ្មីឬក៏អ្នកចាស់ដែលមិនទាន់បានចុច subscribe នៅ YouTube channel របស់ខ្ញុំឬក៏ follow page របស់ខ្ញុំទេកុំភ្លេចចូលទៅជួយចុច subscribe នៅ YouTube channel របស់ខ្ញុំម្នាក់មួយនិង follow page របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីពីការ update របស់ Mobile Legends មុនគេអញ្ចឹងនេះគឺជា event ពេជ្រពណ៌លឿងដែលគ្នាយើងស្គាល់ថាជា promote diamond ហ្នឹងអញ្ចឹងដើម្បីយើងទទួលបានជាមួយនឹងពេជ្រពណ៌លឿងហ្នឹងគឺយើងធ្វើការ complete test របស់គេដែលមានឈ្មោះថា friend referral ហ្នឹងអ្នកទាំងអស់គ្នាហើយនៅខាងក្រោមនេះក៏គេដាក់ជាមួយនឹង invitation code ដែរអញ្ចឹងដើម្បីយើងទទួលបានជាមួយនឹងពេជ្រពណ៌លឿងហ្នឹងលុះត្រាតែយើងធ្វើការ complete task របស់គេហើយជាមួយនឹង comment task នេះគឺដូចជាអត់មានអីពិបាកទេដែលដូចតែអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងដើម្បីយើងទទួលបានជាមួយនឹងពេជ្រពណ៌លឿងគឺយើងធ្វើការ invite friend ចំនួន1នាក់ដើម្បីឲ្យគាត់លេងរហូតដល់ level 8ហើយអាទី2គឺ invite friend 2នាក់ level 8ដូចគ្នាហើយអាទី3នេះគឺ invite friend ចំនួន5នាក់គឺដល់ level 8ដូចគ្នាអ្នកទាំងអស់គ្នាហើយនៅកន្លែង advanced task នេះគឺងាយទេអ្នកទាំងអស់គ្នាដែលគាត់តែអ្នកទាំងអស់គ្នាធ្វើការ invite friend ទៅគឺអ្នកទាំងអស់គ្នានឹងទទួលបានជាមួយនឹង fragment នៅក្នុងនឹងដូចគ្នាអ្នកទាំងអស់គ្នាអញ្ចឹងចំពោះ event friend referral ហ្នឹងគឺវាមានតែប៉ុណ្្នឹងទេគឺវាអត់មានអីឲ្យយើងធ្វើឲ្យច្រើនជាងនឹងទេងាយដើម្បីទទួលបានជាមួយនឹងពេជ្រពណ៌លឿងហ្នឹងហើយបើសិនជាគ្នាយើងចង់មើលជាមួយនឹង event ហ្នឹងអាចចុច link នៅខាងក្រោម comment ដែលខ្ញុំพิมพ์ហ្នឹងទៅឬក៏ចុចចូលទៅវាចេញមិនខ្ញុំមិនដឹងណាព្រោះដោយសារតែ link ហ្នឹងគឺខ្ញុំយកចេញពីក្នុង game ដូចគ្នាដែរទេចឹងអ្នកទាំងអស់គ្នាអាចចូលទៅ test មើលបានជាមួយនឹង link ហ្នឹងចឹងណាអញ្ចឹង event ពេជ្រពណ៌លឿងហ្នឹងគឺមានតែប៉ុណ្្នឹងទេព្រោះដោយសារតែមានគ្នាយើងឆ្ងល់ថាតើធ្វើម៉េចដើម្បីទទួលបានជាមួយនឹងពេជ្រហ្នឹងចឹងណាចឹងគឺខ្ញុំបានបង្ហាញឲ្យអ្នកទាំងអស់គ្នាបានដឹងហើយចឹងមុននឹងយើងចូលទៅមើលជាមួយនឹង skin survey ថ្មីថ្មីដែលគេត្រៀមចេញនៅក្នុងពេលឆាប់ៗនេះគឺខ្ញុំចង់ប្រាប់ដល់អ្នកទាំងអស់គ្នាបន្តិចសម្រាប់គ្នាយើងណាដែលរងចាំជាមួយនឹងការ free ticket នៅក្នុង event Juju Su Kaisen គឺអ្នកទាំងអស់គ្នាអាចសន្សំលុយឬក៏ត្រៀមមកហើយទៅព្រោះដោយសារតែការ free ticket នេះគឺនឹងមកដល់នៅថ្ងៃស្អែកនៅវេលាម៉ោង3ហើយអ្នកទាំងអស់គ្នាហើយបើសិនជាអ្នកទាំងអស់គ្នាចង់ top up diamond ដើម្បីយកជាមួយនឹងការ free ticket ហ្នឹងអីគឺអ្នកទាំងអស់គ្នាអាច top up ជាមួយនឹងខ្ញុំបានដែលមានតម្លៃសមរម្យនិងសុវត្ថិភាពដល់ account 100% ហើយបើសិនជាអ្នកទាំងអស់គ្នាចង់ top up diamond ឬក៏កក់ diamond ទុកអីគឺអ្នកទាំងអស់គ្នាអាចឆាតចូលមកក្នុង Facebook page របស់ខ្ញុំបានទី1គឺមានគ្នាយើងគាត់សួរខ្ញុំច្រើនខ្លាំងមែនទែនតើតើជាមួយនឹង skin តំណាង Team AP Brand ដែលគ្នាយើងស្គាល់ថាជាម្ចាស់ជើងឯកនៅក្នុងព្រឹត្តិការណ៍ M5 ហើយចំពោះ skin ទាំងពីរហ្នឹងគឺគេបែងចែកជា2ចំពោះ skin Pro D គឺជា skin តំណាងឲ្យ Team ជើងឯកនៅក្នុងព្រឹត្តិការណ៍ M5 ហើយចំពោះ skin របស់ Pakito គឺជា skin តំណាងឲ្យ Plan TC អ្នកទាំងអស់គ្នាហើយចំពោះ skin ទាំងពីរនេះគឺគេនឹងចេញនៅក្នុងខែ9ប៉ុន្តែយើងអត់ទាន់ដឹងថាគេនឹងចេញនៅថ្ងៃទីប៉ុន្មាននោះទេហើយចំពោះតម្លៃ skin របស់ Pro D គឺគេលក់ត្រឹមតែ499 diamond តែប៉ុណ្ណោះទី2 Mobile Legends គឺបានអាប់សិបទៅលើ skin របស់ Big Trick ហើយដែលត្រូវជា skin របស់ Halloween ហើយចំពោះ skin ទាំងនេះគឺយើងអត់ដឹងថាគេនឹងចេញនៅក្នុងខែណាទេអ្នកទាំងអស់គ្នាប៉ុន្តែបើតាមយើងគិតចំពោះ skin Halloween គឺចេញនៅពេលដែលប៉ុន Halloween អ្នកទាំងអស់គ្នាប៉ុន្តែចំពោះថ្ងៃប៉ុន Halloween ហ្នឹងគឺខ្ញុំភ្លេចហើយអ្នកគ្នាអត់ដឹងថាប៉ុននៅថ្ងៃណាទេហើយបើសិនជាអ្នកទាំងអស់គ្នាដឹងអាច comment នៅខាងក្រោមវីដេអូនេះម្នាក់មួយមកទី3គឺជា skin survey របស់ Layla ដែលត្រូវជា skin epic ហើយចំពោះ skin survey ទាំងពីរនេះគឺវាស្អាតទាំងពីរតែម្ដងអ្នកគ្នាបើសួរខ្ញុំថាតើ skin មួយណាស្អាតជាងគឺខ្ញុំថា skin ទាំងស្អាតទាំងពីរតែម្ដងអ្នកគ្នាបើចេញឲ្យទាំងពីរគឺអែមតែម្ដងហើយសម្រាប់អ្នកនរគ្នាគេថា skin មួយណាស្អាតជាងគេអាច comment នៅខាងក្រោមវីដេអូនេះម្នាក់មួយមកព្រោះដោយសារតែ Layla មួយរយៈនេះគឺចេញជាមួយនឹង skin ច្រើនខ្លាំងមែនទែនទី4គឺជា skin survey របស់ Matisse ហើយបើយើងមើលទៅលើជាមួយនឹង skin survey របស់ Matisse ហ្នឹងគឺមើលទៅគឺវាស្អាតម្នាក់ម្យ៉ាងអ្នកនរគ្នាតែបើសួរខ្ញុំថា skin មួយណាស្អាតជាងគេខ្ញុំគិតថា skin អាវពណ៌ក្រហមគឺស្អាតជាងគេហើយចំពោះ skin survey ហ្នឹងវាត្រូវជា skin epic អ្នកទាំងអស់គ្នាទី5គឺជា skin survey របស់ Maltida ហើយចំពោះ skin survey ទាំង3ហ្នឹងមើលទៅក៏ស្អាតដូចគ្នាដែរអ្នកទាំងអស់គ្នាប៉ុន្តែខ្ញុំចាប់អារម្មណ៍ថា skin ទី3នៅខាងក្រោមហ្នឹងគឺដូចជា skin ជំនឿជាតិចឹងអ្នកទាំងអស់គ្នាមើលទៅមានដូចជារូបកតុយកងោកនៅស្លាបចឹងណាមើលទៅគឺតំណាងមួយយ៉ាងដែរអ្នកទាំងអស់គ្នាហើយចំពោះ skin ហ្នឹងដែរវាត្រ
trâu chia skin epic đôi khía. Tì bà mối cư chia skin survey rồi bỏ hà lấy đại trâu chia skin ly chấn thời dòng phua skin rồi bỏ hà lấy đằng buôn đến mưa tơ cư viên thần nợ bài mà nẹ mình nhá nè tặng ạc nê vì mình bài tì bà nà vì mình bài bà than rủ ấy chẳng hết nè phần tay dương mặt đăng tha skin tàng bờ tàng buôn đăng mưa tơ viên sát mùi nà đề nè khả nhầm buôn đế sát tàng mưa tơ viên bần bần khía chẳng hết nè chẳng bờ xin như nè tặng ạc nê kết thả skin mùi nà sát tình kế ai comment để khăn khờm video nè mà nẹ mùi máu. Ok, chẳng chẳng phố ca update mấy thamay rồi bỏ Mobile Legends cư miền tại phần năng tế nè tặng ạc nè hơi nhóm xôn bởi chạy ra nè tặng ạc nè bờ xin chỉ khăn Mobile Legends cư kê ạc miền ca kè prai ấy tế cư nâng chân cho ta một vầy đầy nhóm phép đó nè tặng ạc nè hơi bờ xin chỉ nè tặng ạc nè bên chân ở video này không phải chú ý chút like những video này mình đã vui hơi không phải chú ý share video này bàn chân làm ạc nè dựng bàn đăng phí ca update mấy thamay rồi bỏ Mobile Legends phòng này hơi nhóm có ọc quân đó nè tặng ạc nè chân khăn mến tên xâm rạp ca tu xin video này tăng phí đam lộ mà nó chóc nhưng mà bỏ lại kèm mình. See you guys in the next video. Bye bye.